បញ្ជូនខ្លួនអតីតសង្ឃម្នាក់ទៅតុលាការករណីប៉ុនប៉ងឃាតកម្មលើនារីម្នាក់រឿងភ្លើងស្នេហាភ្នំពេញនៅថ្ងៃទី20ខែសីហាឆ្នាំ2024នេះកម្លាំងការឡាយប្រមតនកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជូនអតីតព្រះសង្ឃទៅអយ្យការអមសាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការសាកសួរពាក់ព័ន្ធនឹងករណីប៉ុនប៉ងឃាតកម្មលើនារីម្នាក់រឿងភ្លើងប្រច័ន្ទបច្ចុប្បន្នចំណាំរឿងនេះកំពុងស្ថិតនៅក្រោមការសាកសួររបស់លោកវង្សរ័ត្នព្រះរាជអាជ្ញារងកំពុងចាប់ការជនសង្ស័យឈ្មោះហ៊ឿនវាសនាភេទប្រុសអាយុ30ឆ្នាំជាជនជាតិខ្មែរមុខរបរមិនពិតប្រាកដស្នាក់នៅវត្តឋានផ្លូវនរោដមកត់លេខ3បន្ទប់លេខ22សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញករណីប៉ុនប៉ងឃាតកម្មប្រើកំបិតតាំងតោកាប់នៅថ្ងៃទី17ខែសីហាឆ្នាំ2024វេលាម៉ោងប្រហែល 5:30 នាទីទៀតភ្លឺនៅចំណុចក្នុងវត្តឋានផ្លូវព្រះនរោត្តមស្ថិតនៅក្រុមទី38ភូមិលេខ7សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញជនរងគ្រោះឈ្មោះសែងសេតពណ៌ភេទស្រីអាយុ18ឆ្នាំជាជនជាតិខ្មែរមុខរបរជាសិស្សស្នាក់នៅបណ្ដោះអាសន្នជាមួយនឹងយាយដែលត្រូវជាជីដូននៅក្នុងវត្តឋានស្ថិតនៅក្រុម38ភូមិ7សង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញរងរបួសធ្ងន់ដាច់រយះក្បាលជាច្រើនកន្លែងព្រមទាំងដាច់រយះចង្កាធ្ងន់និងដាច់រយះលើផ្ទៃបាតដៃកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះអង្គឌួងដោយមានកិច្ចសហការពីកម្លាំងអធិការដ្ឋាននគរបាលខណ្ឌទាំង14កម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យនិងកម្លាំងយកឋានច្រកទ្វារទី1ទើបចាប់ឃាត់ខ្លួនជនសង្ស័យនៅច្រកព្រំដែនកម្ពុជាថៃក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅវេលាម៉ោង 17:30 នាទីថ្ងៃដដែលវត្ថុតាងចាប់បានទូរស័ព្ទដៃមួយគ្រឿងម៉ាក iPhone ពណ៌សជារបស់ជនរងគ្រោះសម្ភារៈផ្សេងផ្សេងមួយចំនួនបន្ទាប់ពីបានធ្វើការសាកសួរនិងជ្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ករណីកើតឡើងដោយការប្រច័ណ្ឌដោយជនរងគ្រោះនិងជនសង្ស័យបានស្រឡាញ់គ្នាអររយៈពេល2ឆ្នាំមកហើយក្នុងរយៈពេលថ្មីថ្មីនេះជនរងគ្រោះបានតាក់ទងគ្នាជាមួយនឹងអ្នកផ្សេងជាហេតុធ្វើឲ្យជនសង្ស័យប្រច័ណ្ឌនិងខឹងគុំគួនជាមួយនឹងជនរងគ្រោះជាខ្លាំងទើបមានគំនិតប៉ុនប៉ងសម្រាប់ជនរងគ្រោះតែម្ដងដោយនៅថ្ងៃកើតហេតុជនសង្ស័យបានដាក់កំបិតតាំងតោជាប់នឹងខ្លួនលុះពេលជួបជាមួយនឹងជនរងគ្រោះក៏បានដកកំបិតតាំងតោកាប់ទៅលើជនរងគ្រោះតែម្ដងបាទប្រិមិត្តនេះគេតាក់ទៅនឹងចាប់ឃាត់ខ្លួនជនដាច់ដល់ដែលជាអតីតព្រះសង្ឃបាទជាមានលួចលាក់ស្នេហាជាមួយនឹងក្មេងស្រីជាសិស្សសាលាម្នាក់បាទនៅក្នុងវត្តណាហើយរហូតដល់កើតរឿងបាទប្រច័ណ្ឌបាទទប់ចិត្តបាទខឹងនារីរូបនោះទៅតាក់ទងអ្នកផ្សេងក៏បាទប៉ុនប៉ងសម្រាប់តែម្ដងបាទឥឡូវនេះឃើញថាអត់រួចខ្លួននោះទេអរគុណប្រិមិត្តសូមបញ្ជាក់នៅអត្តបទមួយនេះ